ឧបទី7ហើយបាទបកគលត្រង់កលកនៃប្រទេសនេះកម្ពុជាបាទដៃភ្លើងអាយ៉ានេះគេឲ្យជួយគេអេបាទណែបាទកលកជប៉ុនបាទបាទជុំបាទជុំគីបាទតមជុំគីបាទគាត់ថាមកមិនដឹងអេបាទតមជុំគីបាទជុលបាទវ៉ៃណាប់ទៅឆ្វេងមួយបាទពីរឿងសពន់បាទតោះឆ្វេងមួយទៀតបាទពីរឿងសពន់បាទតមជុំគីបាទដល់ជុលកងមកចាប់ជាប់លោកអាញាកណ្ដាលខ្ញុំសុជាតិបាទញៀនប្របៃសិនបាទគូដៃមួយបាទតមជុំគីអាយ៉ាឆ្វេងមួយទៀតពីបាទជឿនរត់ទៀតបាទរឿងសពន់យ៉ាមួយឡាកោជប៉ុនបាទតូមូជូគីបាទដល់ចូលរឿងសពន់បាទគាត់ឆ្វេងបាទលៀនដាត់ដាក់មួយដាចូលមកឡបងបាទចូលនេះទៀតហើយបាទតូមូជូគីចូលចូលយ៉ាមួយកន្លែងនេះអ្នកណាចិត្តមុនគាត់ឆ្វេងមួយទៀតបាទពីរឿងសពន់អាយ៉ាអាយ៉ាអាយ៉ាឆាបកាយឆ្វេងបាទពីតូមូជូគីបាទវ៉ៃចូលពូនទឹកមួយពីរឿងសពន់ឆ្វេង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 I'm sorry.
ទី2បាទប្រកាសបាននេះរបស់អ្នកទី2បាទចិត្តទុកការWhy are you?
Thank you.